អនុញ្ញាតគោរពជំរាបសួរទៅដល់សិស្សៗដែលចូលមើលវីដេអូនៃការឲ្យតម្រុយរបស់ខាងអាវងរបស់យើងខ្ញុំសម្រាប់ថ្ងៃនេះទាំងអស់គ្នាសូមសិស្សៗទាំងអស់គ្នាជួយចុច Subscribe បើសញ្ញាកណ្ដឹងឲ្យអាវងរបស់ខាងយើងខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៃច្បាស់លេខត្រូវហេងហេងជារៀងថ្ងៃពីអាវងរបស់ខាងយើងខ្ញុំ ឡើយកុំឲ្យខាត់ពេលវេលាយូរយើងទៅមើលអវងឲ្យសម្រាប់គ្រាប់ទី1គឺអវងខាងយើងខ្ញុំបានឲ្យលេខ30គុតហើយគ្រាប់ទី2អវងខាងយើងខ្ញុំបានឲ្យលេខ57ពុកម៉ែបងប្អូនទាំងអស់គ្នាហើយគ្រាប់ទី3ដែលជាលេខតូចចុងក្រោយគឺអវងរបស់យើងខ្ញុំបានឲ្យលេខ68ហើយនឹងមួយខ្ទង់ចុងក្រោយគឺលេខធំអវងបានឲ្យលេខ123គុណសូមអរគុណច្រើនសម្រាប់ការទស្សនា។